Look, Pibana, Pina June, a cassette, a bang eye, meta chirp, leg lan mock, nung lace and down remote, Mundok in the day. Copy paid, met many, my June, Kodojin, a prapra, harmonize on Confess Book, Chichran, Ban Protocam, Mun Pinjit Clang, Jumbo Kaibakan, and Kaate by Robonet Saporomian, online manet, cry between scum of hip, Tam Cotter June, Duck Chuk McGroom, Tamundan Tack, Lunajin, and Nack, and I die, neck aside. Minsutrum the net top side for a mean chun hajun type of norman man cheese and a kitchen ning. High away the gun that hooch at the dino. Good god mundung tie had a white one cheer to jun ton tom. The mean dump pose and down. Means like mock cry cock near nung joe tie jerring coach bab the wing. The cream of knee. Look pine but not the chin at prapra and I some confess book. Does a cam nung chin at cassette me rope. The tang tat work gang is a bra. Nung chu chun run crew. Be on purr. I do the top same say no brook hand in the bay. ខែមីនានេះលោកបានមហាសាក៏ដូចជាឯកសារពាក់ព័ន្ធនឹងរឿងនេះដូចនេះថាជួនលោកអ្នកកសែតត្បាញអាយមេតាជ្រាបដំណឹងលេខឡានមុខនិងលេខសណ្ដោងរមោមិនដូចគ្នាទេក៏បានរថយន្តសណ្ដោងអាចសណ្ដោងរមោឬសមីរមោបានយានជំនិះទាំងពីរប្រភេទនេះត្រូវមានស្លាកលេខដំកប់ផ្សេងគ្នារថយន្តធុនធ្ងន់និងក្បាលរថយន្តសណ្ដោងលេខកូដយានជំនិះ3រមោ នឹងសេមីរ៉ូម៉កលេខកូដយានជំនិះ4អនុក្រឹត្យស្ដីពីការចុះបញ្ជីផ្ដល់ប័ណ្ណសម្គាល់យានជំនិះនិងបំពាក់ផ្លាកលេខសម្គាល់យានជំនិះនៅខាងក្រោមចាប់ពីមុតនេះគឺជាការលើកឡើងរបស់លោកផែវណ្ណៈគាត់បានធ្វើការបង្ហោះសារផ្ញើទៅអ្នកសារព័ត៌មានត្បាញអាយចាចាហើយចំពោះត្បិតនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទថ្មីមួយទៀតគឺតាក់ទងទៅនឹង ហើយជាមេដែលលេចធ្លោជាងគេនៅទូរទស្សន៍ PNN នោះបានបាត់មកពីបណ្ដាកម្មវិធីទាំងឡាយរបស់ស្ថានីយ៍ទូរទស្សន៍មួយនេះបន្ទាប់ពីព័ត៌មានថានាងចង់ដែលចេញពីត្រនំនេះហើយចូលទៅហងមាសប៉ុន្តែយ៉ាងណានៅពេលនេះមិនទាន់មានការបញ្ជាក់ពីសមីខ្លួននៅឡើយព្រោះតែទូរទស្សន៍នាងត្រូវបានបិទហើយការដាក់សំណួរតាមឆាតហ្វេសប៊ុកនាងមិនព្រមឆ្លើយតបទេចំណែកថ្នាក់ដឹកនាំកម្មវិធីមួយចំនួនរបស់ទូរទស្សន៍ PNN បានបង្ហាញចេតនាចង់
ហើយគេជឿថាត្រនំថ្មីដែលជីមីនឹងទៅជ្រឹកក៏នោះគឺទរទុះហងមាសប៉ុន្តែអ្នកសិល្បៈរូបអាជីពបានប្រមានជីមីថាទោះបីជានាងល្អនិងមានសមត្ថភាពខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែទៅដល់ហងមាសនោះនាងនៅតែពិបាកប្រជែងជាមួយនឹងនាងកៅចាន់និមលជាមិនខាន់ឡើយព្រោះថាហងមាសបានទុកចិត្តពិធីការនីរូបនេះដោយឲ្យកាន់កម្មវិធីធំៗស្ទើរតែទាំងអស់ទៅហើយ ជីមីជាពិធីការនីដែលមានក្រុមហ៊ុនអេเจนស៊ីជាច្រើនត្រូវការនាងតាមរយៈការធ្វើពិធីការនីមួយកម្មវិធីដែលប្រើពេលត្រឹមតែ3ម៉ោងចុះនាងស៊ីថ្លៃដល់ទៅ5រៀលដុល្លារដែលតម្លៃនេះប្រដំប្រសុំជាមួយនឹងពិធីការនីអ្នកនាងឃីវសាន់សាណានិងណានាដែរទេសនិកជននិយាយថាបើកញ្ញាជីមីចេញពីភីអិនអិនចុះហងមាសមែននោះស្ថានីយទូរទស្សន៍របស់លោកអុកញ៉ាលីយ៉ុងផាត់ប្រកាសជាពិបាករកពិធីការនីដែលចំនួនដំណែងនាងជាមិនខានឡើយ លោកអុកញ៉ាលីឈុតឆាយអគ្គនាយកទូរទស្សន៍ភីអិនអិនមិនអាចតាក់ទងបានទេកាលពីពេលថ្មីៗនេះព្រោះទូរស័ព្ទតេជោមិនមានអ្នកទទួលចាចំពោះតបតទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា